ខ្ញុំសូមគោរពជម្រាបសួរដល់លោកគ្រូនិងសួស្តីមិត្តភក្តិទាំងអស់គ្នា។នាងខ្ញុំឈ្មោះហុងរសារៀននៅថ្នាក់ទី9កនៃអនុវិទ្យាល័យត្រពាំងសាលា។ថ្ងៃនេះខ្ញុំតំណាងឲ្យក្រុមទី3ឡើងមកបកស្រាយប្រធានបទទី6មតិមួយបានពោលថាប្រមាថនាំមកនូវសេចក្តីវិនាស។សេចក្តីអធិប្បាយនៅក្នុងសង្គមយើងបច្ចុប្បន្នឬនៅក្នុងអតីតកាលមនុស្សម្នាក់ម្នាក់សត្វតាប្រាថ្នាចង់រស់នៅដែលមានសេចក្តីសុខសុភមង្គលជាដរាបប៉ុន្តែពួកគេភ្លេចគិតថាការទទួលបានសេចក្តីសុខសុភមង្គលក៏អាស្រ័យទៅលើសកម្មភាពដែលពួកគេកំពុងប្រព្រឹត្តផងដែរបច្ចុប្បន្ននេះយើងសង្កេតឃើញថាមនុស្សមួយចំនួនតូចតែមើលស្រាលនិងមើលងាយទៅលើទង្វើដែលពួកគេកំពុងប្រព្រឹត្តជាពិសេសរូបរាងខាងក្រៅរបស់មនុស្សនេះឯងដោយពួកគេមិនបានគិតថាវាជាអំពើដែលនាំមកខ្លួនគេប្រឆាំងពីសីលធម៌នោះទេអាស្រ័យហេតុនេះហើយទើបមានមតិមួយបានពោលថាប្រមាថនាំមកនូវសេចក្តីវិនាសតើមតិខាងលើមានន័យដូចម្តេចមុននឹងឈានចូលដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែបោះក្បាយថែមទៀតនោះយើងក៏បីយកន័យរបស់កលឹកពាក្យមួយចំនួនសិនពាក្យថាប្រមាថមានន័យថាការបៀតបៀនការញោមញីគេការធ្វើទុកបុកម្នេញឲ្យគេលំបាកការមើលងាយនិងមើលស្រាលគេពាក្យថាវិនាសគឺមានន័យថាសេចក្តីទុកសេចក្តីអន្តរាយដែលគ្មានភាពសុខសាន្តប្រធានខាងលើមានន័យថាការបៀតបៀនញោមញីអ្នកដទៃនិងការមើលងាយឬមើលស្រាលគេនាំឲ្យយើងមានសេចក្តីទុកសេចក្តីអន្តរាយគ្មានភាពសុខសាន្តក្នុងជីវិតជាការពិតណាស់ការប្រមាថនាំមកនូវសេចក្តីវិនាសអន្តរាយដូចមតិដែលបានលើកឡើងខាងលើពិតមែនបានជាយើងហ៊ានអះអាងបែបនេះក៏ព្រោះតែយើងដឹងថាវាជាអំពើអសិលធម៌ដែលមនុស្សគ្រប់រូបមិនគប្បីប្រព្រឹត្តហើយម្យ៉ាងទៀតប្រសិនយើងប្រព្រឹត្តទង្វើបែបនេះនោះយើងនឹងគ្មានផលល្អឬផលប្រយោជន៍ក្នុងជីវិតនោះទេគឺមានតែសេចក្តីវិនាសអន្តរាយក្នុងជីវិតតែប៉ុណ្ណោះការប្រមាថភាគច្រើនកើតឡើងតាមរយៈពាក្យសម្ដីទង្វើកាយវិការការចេះស្ដីប្រតិចជាដើមយ៉ាងទៀតនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងដល់មនុស្សទាំងឡាយយ៉ាងនេះថាសេចក្តីមិនប្រមាថជាសេចក្តីមិនស្លាប់ឬអាចសេចក្តីប្រមាថជាផ្លូវនៃសេចក្តីស្លាប់ភាគច្រើនការប្រមាថទៅលើអ្វីមួយតែងតែនាំយើងឈានទៅរកសេចក្តីវិនាសអន្តរាយជានិច្ចងារមកមើលសង្គមខ្មែរយើងវិញម្ដងយើងសង្កេតឃើញថាកាលពីអំឡុងឆ្នាំ2020ប្រទេសកម្ពុជាយើងបានជួបនៅមេរោគរាតត្បាតមួយប្រភេទដែលមានឈ្មោះថាមេរោគ COVID-19 ដែលកាលនោះប្រជាជនខ្មែរយើងមួយចំនួនបានប្រមាថទៅលើមេរោគរាតត្បាតមួយនេះដែលមិនបានអនុវត្តតាមវិធានការ3កុំ3ការពាររបស់រាជរដ្ឋាភិបាលនោះទេធ្វើឲ្យកាលនោះសហគមន៍យើងមានអត្រាអ្នកឆ្លងកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃគឺអាស្រ័យមកពីការប្រមាថនិងមើលស្រាលរបស់ប្រជាពលរដ្ឋនេះឯងក្រឡេកមកមើលអសសិលទំនើបកូឡាប៉ៃលិនរបស់អ្នកនិពន្ធញុកថែមតួអង្គនិងខុននារីបានប្រមាថទៅលើរូបរាងខាងក្រៅរបស់ចៅចិត្តថាចៅចិត្តស្គមដោយអ្នកញៀនអភិននិងគ្មានកម្លាំងក្នុងការជីកដីនោះទេដូចគ្នានេះដែរក្នុងរឿងដែលចូលយត់របស់អ្នកនិពន្ធលីហួតស្ដេចសម្ដែងបានតាំងខ្លួនឯងស្ដេចនៅមន្ទីរនគរដែលមានបំណងចិនដណ្ដើមរាជព្រះចេស្ទេស្ដាដែលផានការដំបងចង់បំផ្លាញដេជោមាសដែលជាមេទ័ពសំខាន់របស់ព្រះរាជាប៉ុន្តែត្រូវបានជំទាវស្រានប្រាល្បិចកិច្ចកលធ្វើឲ្យស្ដេចសម្ដែងទទួលបានបរាជ័យជីវិតវិនាសព្រោះរាជាកាត់ទោសឲ្យសមនឹងអំពើក្បត់ជាតិរបស់គាត់ជាចុងក្រោយគឺរឿងចចកនឹងកំពឹសដែលចចកតាំងខ្លួនជាសត្វដែលមានអំណាចជាងគេនៅក្នុងព្រៃចង់ស៊ីកំពឹសនឹងវងត្រីឯទៀតដែលមានមេត្តាជាងខ្លួនចចកក៏បានវួរពួកវងសត្វសាហាវដូចជាសត្វដំរីខ្លានិងសត្វសាហាវឯទៀតមកចូលរួមពេលនោះកំពឹសនឹងវងត្រីក៏បានពពួកគ្នាទៅដឹងសាភិតនឹងសាយដែលជាសត្វដែលមានប្រាជ្ញាជាងគេនៅក្នុងព្រៃពេលនោះសាភិតនឹងសាយក៏បានខ្លែងខ្លួនជាអ្នកនាំសារពីអន្តរធិរាជមកកាត់ទោសពួកសត្វទាំងអស់នោះធ្វើឲ្យពួកគេរត់ខ្ចាត់ខ្ចាយគ្នាអស់ទៅសរុបសេចក្តីមកការប្រមាថគឺជាទង្វើដែលនាំឲ្យយើងទាំងអស់គ្នាមិនសរុបសេចក្តីមកការប្រមាថគឺជាទង្វើដែលពួកយើងទាំងអស់គ្នាមិនកប់បីប្រព្រឹត្តព្រោះវាជាផ្នែកមួយនៃជីវិតធ្វើឲ្យយើងបាត់បង់នៅសេចក្តីសុខសុភមង្គលម្យ៉ាងទៀតវាធ្វើឲ្យយើងឈានទៅដល់ភាពអន្តរាយក្នុងជីវិតទៀតផងឆ្លងតាមការបកស្រាយខាងលើក្នុងនាមយើងជាសិស្សានុសិស្សនិងកុលបុត្រកុលធីតាដែលស្ថិតនៅក្នុងវ័យសិក្សាព្រះទិញ្ចក់យកចំណេះដឹងយើងក៏បីដឹងថាការប្រមាថជាអំពើដែលនាំឲ្យខ្លួនយើងប្រឆាំងពីសីលធម៌ជាអំពើដឹកនាំយើងឈានទៅរកសេចក្តីវិនាសអន្តរាយដូចនេះសិស្សានុសិស្សគ្រប់គ្រងត្រូវចងចាំថាយើងត្រូវចេះគោរពសិទ្ធិគ្នាទៅវិញទៅមកដែលមិនត្រូវប្រមាថឬមើលស្រាលគ្នានោះទេហើយរស់នៅក្នុងសង្គមជាមួយគ្នាប្រកបដោយសេចក្តីថ្លៃថ្នូរឥឡូវនេះការបកស្រាយរបស់ខ្ញុំឈានតទីបញ្ចប់ខ្ញុំសូមអរគុណលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ស្ដាប់ការបកស្រាយរបស់ខ្ញុំសូមអរគុណ